តែមានជំនួយពីមិត្តចិត្តដិតម្នាក់របស់ផាឡាពួកយើងរកឃើញថាផាឡាខិតខំធ្វើការខ្លាំងនិងរងសម្ពាធពីគ្រួសារនាំនាងទៅកាន់ជំងឺកេងមិនលក់រយៈពេលយូរនិងអារម្មណ៍ប្រែប្រួលនាងព្យាបាលដោយលេបថ្នាំមួយរយៈហើយថ្នាំដែលនាងកំពុងលេបជាថ្នាំប្រឆាំងនឹងព្យាបាលជំងឺបាក់ទឹកចិត្តដែលនេះមានបញ្ជាក់ច្បាស់នៅក្នុងរបាយការណ៍ពិនិត្យសាកសពមិនដូចជាពាក្យចចាមអារ៉ាមដែលថានាងប្រើថ្នាំញៀនទេយោងទៅតាមអង្គការសុខភាពពិភពលោក WHO មនុស្សចំនួន 4.4% នៃប្រជាជនទូទាំងសកលលោកទទួលរងជំងឺបាក់ទឹកចិត្ត Open Platform ពួកយើងមិនចេះតែបន្តទៅតាមពាក្យអ្នកដទៃនោះទេសង្ឃឹមថាគ្រប់គ្នាអាចធ្វើដូចគ្នាព្រោះថាសង្គមអ៊ីនធឺណិតពោរពេញទៅដោយភាពคล้ายៗការចុះផ្សាយបោកប្រាស់គ្មានទំនួលខុសត្រូវដូច្នេះយើងត្រូវពិនិត្យឲ្យបានច្បាស់មនុស្សនឹងជឿឬធ្វើការចែករំលែកនិងនិយាយថាទេចំពោះការមាក់ងាយតាមអ៊ីនធឺណិតនិងរំលោភបំពានបញ្ហាឯកជនរឿងដែលសំខាន់ត្រូវជ្រើសរើសជឿទៅលើសារព័ត៌មានមួយណាដែលអាចទុកចិត្តបានដែលអាចធានាបាននូវព័ត៌មានពិតប្រាកដនិងមិនលំអៀងលើការចុះផ្សាយរបស់គ្រប់បុគ្គលនិងស្ថាប័នពីនាងខ្ញុំវិនវុយសិនសូមបញ្ចប់ត្រឹមនេះជម្រាបលាបងជាយិនធ្វើការចុះវ៉ាបងជាយិនខ្យល់អីបកបងមកទីនេះម្សិលមិញគូរាទៅយកព័ត៌មានខាងក្រៅវីដេអូមានសម្លេងរំខានខ្លាំងខ្ញុំចង់មកមើលកាមេរ៉ាមានបញ្ហាឬមេក្រូតំណាងចាងវាងចុះទៅពិនិត្យដោយផ្ទាល់ត្រូវឆែកឆែលើនេះកាមេរ៉ា B មេក្រូលេខ7លើថាថ្ងៃដែលមានព្យុង signal លេខ10ចូលតឹងសម្ភារៈប្រើប្រាស់ជាច្រើនត្រូវបានខូចខានឬមួយវាក្នុងចំណោមនោះអូបាច់នោះមែនទេចោលហើយព្រោះធ្វើមិនកើតដោយសារតែនៅមានធានារ៉ាប់រងទើបទាមទារថ្មីមកបានចុះហេតុអីគ្មានកំណត់ត្រារបស់ចាស់ជួសជុលមិនបានឬមានអ្នកលួចដាក់លុយក្នុងហោប៉ៅបន្លំភ្នែកនាងអស់រឿងចុះផ្សាយមែនទេឬចង់ទម្លាក់កំហុសឲ្យក្រុមខាងគ្រឿងបរិក្ខារលោកមិនយល់ថាចម្លែកទេហ៎500ឆ្នាំកើតមានព្យុះម្ដងកំណត់ត្រាមួយក៏គ្មានចម្លែកឬអត់ខ្ញុំមិនដឹងនោះទេខ្ញុំទើបតែត្រូវផ្លាស់មកទីនេះរឿងរ៉ាវពីមុនមិនតាក់ទងនឹងខ្ញុំទេខ្ញុំប្រាប់តែចោះបើតំណាងចាងវាងមិនសប្បាយចិត្តបែបនេះខ្ញុំនឹងរៀបចំក្រុមការងារឲ្យត្រួតពិនិត្យម្ដងមួយកៅអីមានមួយគួយកន្លែងណាក៏បានចង់នៅមើលក៏បានខ្ញុំមិនប្រកាន់នោះទេលោកបាក់ហើយអាឡូទាយត្រូវណាស់ជាយានពិតជាមករកខ្ញុំសួរនាំមែនMorning ដាក់ច្បាប់សម្រាប់ហើយនៅមកវិញទៀតមានការបន្ទាន់អីបើមានការបន្ទាន់នាងច្បាស់ជាប្រាប់ខ្ញុំនាងជាតំណាងចាងវាងរឿងក្តីផល្លាត្រូវចាត់ទុកថាជាឧបទ្ទហេតុធ្លាក់ចូលសមុទ្រអញ្ចឹងខ្ញុំមិនចាំបាច់គិញមុខទៀតទេខ្ញុំមិនហ៊ានឈប់យូរទេខ្លាចនៅត្រីហ្វាងបញ្ឈប់ក៏ប៉ុន្តែថាម៉ាក់របស់ផល្លាចំជាប្រកែកខ្លាំងណាស់មានដងធ្វើជាតារាពិតបើយើងចាប់គូជាមួយនឹងທາງជាយ៉ាវគឺច្បាស់ជាល្អមិនខានជាម៉ាស៊ីនផលិតចំនួនអ្នកមើលមិនចេះរីស្គួនព័ត៌មានតារានឹងគ្រោះថ្នាក់ចរាចរណ៍ល្បីមួយឆាយដូចគ្នាពី3ថ្ងៃទៅនឹងសាបអស់ហើយសារព័ត៌មានមិនតម្រូវឲ្យល្បីល្បាញទេທາງជាយ៉ាវម្នាក់នោះធ្លាប់ជាអ្នកកសែត SNK កាលនោះហេតុអីបានជាបញ្ឈប់ការងារនាងអញ្ចឹងណអកុសលនាងខ្លាចជាជនរងគ្រោះក្នុងសង្គ្រាមដណ្ដើមអំណាចរវាងបងម៉ែននិងចយមិនមែនទេខ្ញុំចាំបានឮថានាងវាយបំបែកកញ្ចក់ឡានដណ្ដើមម្នាក់ដើម្បីប្រមូលយកផតតាងហើយបានលួចកាមេរ៉ាក្នុងឡានរបស់គេមានទោសពីការបង្កការខូចខាតគេនិយាយថានាងដាក់ពាក្យលេខឈប់តែជាស្ដែងត្រូវក្រុមហ៊ុនដេញចេញតើជាការពិតដែរទេវាពិតជាសំខាន់ណាស់នោះមានពេលខ្លះការដេញចេញតាមការពិត
អាចធ្វើឲ្យយើងបាត់បង់ការងារ ខ្ញុំធ្លាប់និយាយថាយល់ព្រមពេលនេះតាមស្ថានភាពចឹងបងម៉ែន មេរកឃើញរបស់នាងដែរទេ អត់ទេម៉ាក់នាងថាចង់បាន1លាន មួយលានស្អីទៅគាត់ឈួតឲ្យមែនទេអញ្ចឹងស្អីក៏រកមិនបានដែរ គាត់ផ្ញើរូបថតពីសន្លឹកមកពួកគេប្រើទូរស័ព្ទចាស់នាងចូលដោនវាពីក្នុង iCloud ចាំខ្ញុំផ្ញើឲ្យបងមើល បើទូរស័ព្ទមិននៅយើងក៏អាចមើលនៅទូរស័ព្ទចាស់ ត្រូវហើយបើរបស់នាងនៅក្នុង iCloud យើងអាចដោនឡូតយកមកវិញបាន តែទៀតខ្ញុំទៅដល់ពួកយើងទៅរកកូកូអញ្ចឹងពេលនាងលំបាកផាឡាបានឲ្យនាងខ្ចី tablet ដើម្បី live stream ត្រូវហើយខ្ញុំប្រើវាបានមួយរយៈសូម្បីតែពេលខ្ញុំបានកុំព្យូទ័រថ្មីក៏មិនដាច់ចិត្តបោះវាចោលដែររកឃើញហើយតើនាងមានលេខសំណាងអ្វីដែរឬក៏អត់លេខសំណាងទេ សុំសួរថាថ្ងៃទី13ខែមិថុនាជាថ្ងៃពិសេសអ្វីមែនទេ យ៉ាងម៉េច ផល្លាតែបង្ហោះរឿងក្រៀមក្រំនៅក្បែរពេលវេលានេះរាល់ឆ្នាំថ្ងៃ13ខែមិថុនានាងបង្ហោះអនុស្សាវរីយ៍ជាមួយម៉ាក់មានមនោសញ្ចេតនាណាស់ ថ្ងៃ13ខែមិថុនាតំណងជាថ្ងៃកំណត់ម៉ាក់នាងសាក់មើលទៅ អូហូ ថ្ងៃនេះតំណងណា មែនហើយ កុំកម្រាំងឯងលួចថតពួកយើងមែនទេ មែនហើយ នាងធ្វើស្អីហ្នឹងហើយនាងថតស្អីហ៎ ខ្ញុំអត់ទេ មិនក៏លួចថតពួកយើង ខ្ញុំថតតែខ្ញុំដឹង ពេលយើ ខ្ញុំ ង អត់ ស្អា ទេ តទេខ្ញុំអត់ឲ្យទូរស័ព្ទឯងមក ខ្ញុំអត់ទេខ្ញុំអត់បានថតពួកនាងទេអត់ ឲ្យ បាន មកឲ្យទូរស័ព្ទមក ទូរស័ព្ទនាងឯង ឲ្យ មក មក អត់ទេអត់ទេ ឲ្យមក ខ្ញុំថតប៉ះពួកនាងចៃដន្យទេខ្ញុំគ្មានចេតនាទេ ឲ្យទូរស័ព្ទភ្លាមមក នៅថាមិនបានថតទៀតចុះនេះ ឲ្យ ស្អី ទូរស័ព្ទខ្ញុំវិញ ចុះនេះស្អីមើល និយាយ បោះ ច្រើន ចូលទឹកទៅបោះទៀតចូលទឹកទៅ ដល់លុតហើយមួយឲ្យប៉ូលីសមួយទៀតពួកយើងរក្សាទុកខ្ញុំចង់ផ្ញើឲ្យមនុស្សម្នាក់ទៀត អូខេល្អណាស់ អរគុណ លំបាកគ្រប់គ្នាហើយអាចទៅដូរជិតបាន តែទៅបដូរឈុតថតខ្លាំងបន្ទោះល្អណាស់ធ្វើបានល្អឈប់រអ៊ូទៀត ខ្ញុំ ចឹង ឆ្លងតែសម្ដែងជាតួអង្គល្អមិនឲ្យខ្ញុំដាក់តួ បា អា ក់ ក្រ ប្រ ក់ ឡា វិញ ញ់មកលេងពួកយើងគួរណាស់តែប្រាប់មុន មិនបាច់លាក់បាំងទេខ្ញុំឃើញអស់ហើយ អ្នកមីងថ្ងៃនេះខ្ចត់លេខបត់អ្នកមីងមកណែមីងឈួតហើយមែនទេកុំកម្រាំងឯងលួចថតពួកយើងមែនទេ អើយតែចង្រៃហើយនាងធ្វើស្អីហ្នឹងនាងថតស្អីហ៎មែនហើយលួចឆ្មក់ពេលយើងមិនស្អាតទេ មែនហើយ ខ្ញុំថតតែខ្ញុំតែខ្ញុំអត់ទេខ្ញុំអត់ទេ បោះទៅ ឲ្យទូរស័ព្ទមកខ្ញុំវិញ អ្នកណានិយាយថាបោះកូនស្រីយើងចូល មិនមែន ទៅ ពួកខ្ញុំទេក៏មិនមែនខ្ញុំដែរមិនមែនពួកយើង ពួក ពិត ឯង មែ នេះ ន អាក្រក់ណាស់នាំគ្នាជក់ថ្នាំរាល់ថ្ងៃពួកឯងសម្លាប់មនុស្សហើយធ្វើដូចគ្មានរឿងអី ណែនាងឈួតហើយមែនទេ ត្រង់នេះវាយត្រង់នេះមក ពួកយើងបកគលខ្លួនតែបើបកគលខ្លួនទោះអាចនឹងស្រាល ពួកឯងគ្មានបេះដូងទេពួកឯងសម្រាប់កូនស្រីយើងអាយុក្បាល60ហើយរាល់ថ្ងៃបានកូនស្រីចិញ្ចឹមឯងសម្រាប់យើងដែរទៅឲ្យយើងបានទឹកកំដរកូនស្រី អ្នកមីងទៅប្តឹងប៉ូលីសហើយនឹង ប្តឹងប៉ូលីសហ៎ប្តឹងប៉ូលីសដោយជួយពួកឯងអញ្ចឹងសម្រាប់មនុស្សហើយជាប់គុកប្រហែលឆ្នាំក៏រួចខ្លួនវិញ ពួកគេដឹងខ្លួនខុសហើយមិនអញ្ចឹងយើងរកវិធីប៉ះពើជូនបងតាល្អទី គឺពួកយើងអាចមើលថែអ្នកមីងជំនួសទូនាទីរបស់កូនស្រីមីង មិនអញ្ចឹងពួកយើងផ្គត់ផ្គង់មីងប្រចាំខែក៏បានដែរ គុតគង់ប្រចាំខែបើពួកនាងមានចិត្តស្មោះមែនចំនួនត្រូវតែច្រើន ម៉ាក់ផល្លាជាមនុស្សស្ដាប់ហេតុផលពួកយើងនិយាយគ្នាបានឲ្យតែលុយអាចដោះស្រាយបានចំនួនមិនមែនជាបញ្ហា ហួសហេតុពេកហើយនេះគាត់ទុកកូនស្រីជាទូ ATM សម្រាប់ដកលុយឯង
បងមិនចេះធ្វើម៉ាក់កុំបង្កើតកូនអីហួសហេតុមែន ចាំមិនធ្វើអារម្មណ៍ទេខ្ញុំជួយឯង បងមែនតែនេះច្បាស់ទេថាចង់ធ្វើអញ្ចឹង ព័ត៌មានមិនមែនជាការបំប៉ោងឬឧបករណ៍សម្រាប់សងសឹកតែជាអ្វីដែលធ្វើឲ្យទស្សនិកជនមើលឃើញការពិតរឿងពិតកិត្តិនាមឬផលចំណេញហិរញ្ញវត្ថុដែលបានតាមក្រោយគ្រាន់តែជាលទ្ធផលបន្ទាប់បន្សំមិនអាចព្រោះលទ្ធផលផ្ដល់ប្រយោជន៍ដល់នរណាម្នាក់ចាត់សួរថាតើវាពិតឬអត់ឬអ្វីជាចេតនាសារព័ត៌មានត្រូវចាំឲ្យតែមានព័ត៌មានពិតគឺអាចផ្សាយបាន ខ្ញុំយល់ហើយព័ត៌មានអនឡាញមានច្រើនប្រភេទខ្លះចូលចិត្តចង់ដឹងរឿងគេតែ Open Platform ពួកយើងជាវេទិកាដែលមិនខកខានការផ្សាយទូតូចឬធំចាំបាច់ត្រូវតែព័ត៌មានពិន ខ្ញុំពិតជាអរគុណទាំងអស់គ្នាណាស់ឆ្លងកាត់ឧបសគ្គធ្វើឲ្យយើងកាន់តែរឹងមាំបន្ទាប់ពីខ្ញុំចេញពីប៉ុស្តិ៍ទូរទស្សន៍ធំខ្ញុំពិតជាអរគុណទាំងអស់គ្នាដែលនៅតែផ្ដល់ការគាំទ្ររូបខ្ញុំពិតជាអរគុណណាស់វិនហ៊ុយស៊ីនទៅតែអនឡាញខ្ញុំថាគ្រប់គ្នាចង់ឃើញពួកយើងឡាយរូបគ្នាហើយល្អអញ្ចឹងយើងចាប់ផ្ដើមតែម្ដងទេសួស្ដីបងម៉ែនសុខសប្បាយទេខ្ញុំចង់ធ្វើការរាក់ទាក់ជំនួសទស្សនិកជនបងពេលនេះបងនៅឯណាខ្ញុំនៅតែយល់ថា office ចាស់របស់បងស្អាតជាងប្រហែលគ្រប់គ្នាមិនដឹងទេបងម៉ែនធ្លាប់តែអង្គុយក្នុង office មានបង្អួចធំពីកម្រាលឥដ្ឋដល់ពីដានគាត់ចូលចិត្តទីនោះណាគាត់ចូលចិត្តមើលងាយកូនចៅក្រៅមកកប់រាល់ថ្ងៃដូចជាដំណាក់ខាងក្រៅឆ្លោះគ្នាយប់ថ្ងៃអង្គុយមើលខ្លាប្រខំគ្នាគិតទៅថាសប្បាយភ្នែកទី រឿងកន្លងហួសហេតុកុំរំលឹកអី គ្មានការនោះក៏គ្មានខ្ញុំពេលនេះដែរគ្មានបងពេលនោះក៏គ្មានបងពេលនេះដែរមនុស្សត្រូវចេះរៀនប្រវត្តិសាស្ត្រ ខ្ញុំកាត់ចិត្តហើយដែលអត់ទាន់សម័យកាលផ្លាស់ប្ដូរវិថីថ្មីឯងនៅធ្វើចិត្តមិនបានទៀតទេនៅខាងដែលខ្ញុំបញ្ឈប់ឯងឯងធ្វើការក្រំខ្ញុំបាន2ថ្ងៃសរសេររឿងបានមួយនេះមិនមែនរំលឹកអនុស្សាវរីយ៍អីទេឥឡូវខ្ញុំប្រាប់ឯងឈប់បំពងរឿងផល្លាទៅការពិតនឹងលេបទៅដាច់ឆាប់ទំនាក់ទំនងខ្ញុំនឹងផល្លាបងជាអ្នកណាបានជាម្ចាស់ណែនាំខ្ញុំ ប៉ាពិតជាកាន់ទុកមែនមិនបានជារំលឹកពីរឿងនាងរាល់ថ្ងៃគ្រប់ការផុសរើសបាត់យ៉ាងសម្រិតសម្រាំងកាត់តរូបឲ្យស្អាតដាក់ hashtag មួយឆ្ងាញ់រួចផិនផុសនោះនៅខាងលើគេយំស្ទើរសន្លប់ធ្វើអញ្ចឹងបានទៀតចង់បានចំណាប់អារម្មណ៍ពីសង្គមជាងអារម្មណ៍ឈឺចាប់ខ្លួនឯងអញ្ចឹងតើបានមាន fan ខ្លះចូលចិត្តឯង វ៉ាវបងចិត្តអាក្រក់ account នោះជារបស់ខ្ញុំចង់បង្ហោះអ្វីវាជារឿងរបស់ខ្ញុំមានបញ្ហាអ្វីទេ បើឲ្យថាខ្លួនជាប្រព័ន្ធផ្សព្វផ្សាយឯករាជ្យត្រូវប្រឈមនឹងសាធារណជនទទួលខុសត្រូវនឹងសង្គម បងម៉ែននេះមិនមែន office បងក៏មិនមែន SNK នេះជា live stream ខ្ញុំបងគ្មានសិទ្ធិអីមកបដៅខ្ញុំនៅទីនេះទេ ប្រព័ន្ធផ្សព្វផ្សាយឯករាជ្យមិនសម្រាប់យកទុកសោកជនរងគ្រោះធ្វើជាព័ត៌មានបំផាំងបំភ្លើសគឺជាការជិះស៊ូរកការពិតមូលហេតុអ្វីទើបមានរឿងកើតឡើងនរណាគួរតែទទួលខុសត្រូវ ខ្ញុំមិនមែនជាអ្នកស៊ើបអង្កេតក្តីទេ រឿងស៊ើបក្តីទុកឲ្យប៉ូលីសអ្វីដែលខ្ញុំកំពុងតែនិយាយប្រព័ន្ធបណ្ដាញសង្គមមានអំណាចធំត្រូវចេះប្រើដោយប្រុងប្រយ័ត្ន បងម៉ែនមនុស្សក្នុង live ច្រើនណាស់កំពុងមើលចរិតខុសខើរបស់បង និយាយតាមហេតុផលវិភាគលើប្រព័ន្ធអេកូឡូស៊ីអនឡាញវែកញែកដោយសុក្រិតឯងថាខ្ញុំអាក្រក់អីខ្ញុំថានេះហៅថាការជជែកគ្នាតាមបែបការសិក្សា បងម៉ែនមិនដឹងហេតុអីសុកក៏ដាច់បាត់ទៅមើលទៅ office ថ្មីរបស់បងម៉ែនប្រើ Wi-Fi តម្លៃទាបហើយមិនអីទេយើងនិយាយគ្នារឿងផ្សេងឈប់សិនខ្ញុំមានរឿងជាច្រើនចង់ចែករំលែកខ្ញុំនិងផល្លាមានរឿងអាចកំបាំងច្រើនណាស់គ្រប់គ្នាកុំតាន់អាលទៅណា មានការអភិវឌ្ឍថ្មីក្នុងករណីធ្លាក់ទឹកនៃបុគ្គលល្បីក្នុងបណ្ដាញសង្គមកាលពីយប់មិញនេះប៉ូលីសបានបើកការចាប់ខ្លួនទ្រង់ទ្រាយធំមួយទៅលើអតីតមិត្តរួមការងាររបស់ផល្លានៅតាមទីតាំងផ្សេងៗគ្នាដើម្បីធ្វើការសាកសួរនាំចំណុចសង្ស័យបំផុតនៅក្នុងរឿងក្តីនេះទាក់ទងនឹងអំពើមនុស្សឃាតប្រឆាំងនឹងការស្វែងរកយុត្តិធម៌អ្នកកាសែតលីយៀននឹងធ្វើការរាយការណ៍អំពីការចាប់ខ្លួននេះ
លីវៀនហុងកុងទាំងមូលកំពុងទៅតាមដានរឿងក្តីនេះមនុស្សជាច្រើនបានបញ្ចេញមតិនៅក្នុង Open Platform សួរនាំអំពីទិសដៅចុងក្រោយបំផុតនៃការស៊ើបអង្កេតតើជនដែលពាក់ព័ន្ធមានប្រមាណអ្នកដែរ អរគុណកញ្ញាវិនហ៊ុយសិនបុគ្គលល្បីក្នុងបណ្ដាញសង្គមប្រមាណអ្នកត្រូវប៉ូលីសចាប់ខ្លួនអ្នកតំណាងប៉ូលីសនិយាយថាព័ត៌មានថ្មីៗបានលេចឡើងពាក់ព័ន្ធនឹងករណីនេះរួមទាំងវីដេអូថតនៅលើទូកន្លែងកើតហេតុដែលជឿថាជាវីដេអូថតសកម្មភាពកន្លែងកើតហេតុប៉ូលីសបានសង្កត់ធ្ងន់ថាការស៊ើបអង្កេតកំពុងតែបន្តនិងស្នើឲ្យសាធារណជនកុំធ្វើការវាយតម្លៃដោយគ្មានមូលដ្ឋាននិងសង្ឃឹមថាអ្នកដែលបានដឹងរឿងនឹងព្រមផ្ដល់តម្រុយបន្ថែមទៀតក្នុងរឿងក្តីនេះមានចំណុចមិននឹកស្មានជាច្រើនពីការសង្ស័យថាជាការធ្វើអត្តឃាតមកជាការជឿទូលំទូលាយថាជាអបតហេតុមកទល់ពេលនេះត្រូវបានកំណត់ថាជាករណីមនុស្សឃាតក្រៅពីសាច់រឿងនៃករណីនេះមតិមហាជនក៏ជាចំណុចចាប់អារម្មណ៍ខ្លាំងដែរ ខ្ញុំក៏យល់ស្របចឹងដែរសារនិង comment online ជាច្រើនគ្មានការបញ្ជាក់ច្បាស់លាស់អ្វីដែលមិនគួរបំផុតនោះគឺការបង្ហោះដែលមានចេតនាអាក្រក់បង្វែរការចាប់អារម្មណ៍ទៅលើជីវិតផ្ទាល់ខ្លួនជនរងគ្រោះទំនាក់ទំនងនឹងផ្សេងដែលមិនខ្វល់ពីហេតុផលពិតពីក្រោយសោកនាដកម្មពេលតួអង្គសំខាន់ជាបុគ្គលល្បីគេស្គាល់ច្រើនអត្តសញ្ញាណនិងប្រវត្តិអតីតកាលត្រូវបានពួកគេបំផាំងបំភ្លឺហួសពីការពិតមនុស្សយើងងាយនឹងត្រូវបំភាន់ដោយព័ត៌មានបែបនោះណាបង្កឲ្យមានការវាយប្រហារកាន់តែខ្លាំងក្លាជាមួយនឹងបច្ចេកវិទ្យាទំនើបពេលបច្ចុប្បន្នបង្កើត channel មួយមិនអស់ថ្លៃច្រើននាំឲ្យមានកណន័យជាច្រើនតាំងខ្លួនជាអ្នកសារព័ត៌មានតែថាតើព័ត៌មានរបាយការណ៍និងទិន្នន័យចេញផ្សាយដោយប្រព័ន្ធទាំងនោះពិតប្រាកដកម្រិតណានាងខ្ញុំសូមរំលឹកថាមតិសាធារណៈអាចជួយជំរុញឲ្យរកឃើញការពិតក៏អាចប៉ះពាល់ដល់ជនស្អាតស្អំរាល់ការបញ្ចេញមតិនិងការចែករំលែកត្រូវចេះវាតម្លៃនិងទទួលខុសត្រូវព័ត៌មានថ្ងៃនេះមានតែប៉ុណ្ណឹងអរគុណដែលទស្សនា Open Platform នាងខ្ញុំវ៉ាន់ហ៊ុយសិនជម្រាបលាអ្នកមីងទៅវិញទៅខ្ញុំគ្មានអីនិយាយទេរឿងកាត់ឡើងដល់ដំណាក់កាលនេះខ្ញុំសង្ឃឹមថាអ្នកមីងនឹងយល់គ្រប់គ្នាគួរតែមានទំនួលខុសត្រូវនឹងខ្លួនឯងកូនស្រីមីងមានជីវិតមួយជារបស់ខ្លួននាងមិនអាចរស់នៅតាមជីវិតដែលមីងចង់បានទេមួយនេះម៉ាក់ចេញលុយមិនរាប់ថាជាកាដូទេធំឡើងពេលឯងរកលុយបានច្រើនឯងត្រូវទិញចិញ្ចៀនពេជ្រ2ការ៉ាត់ឲ្យម៉ាក់ណាអូខេសន្យាហើយសន្យាអ្នកម៉ាក់ល្អណាស់អាចទាញអ្នកចូលមើលបានច្រើនចំនួនអ្នកតាមដានក៏ឡើងដែរពេលនេះយើងឡើងលំដាប់ទី5អ្នកធ្លាប់តែសប់ក៏បដូរមកស្រឡាញ់ចំនួនអ្នកតាមដានកើនឡើងរាល់វិនាទីយេខំប្រឹងបន្តទៀតត្រឡប់ទៅធ្វើការវិញខ្ញុំយល់ពេលដែលឯងចាច់ចេញក្រុមហ៊ុនក៏ស្ទះឡើងភ្លាមឯងកើតទុកថាពេលណាសម្ដីឯងមុតដូចជាបងមែនខឹងខ្លួនឯងដែលរីកចម្រើនជឿតមានវាបដិអស្ថិរភាពហ៎មិនអីទេគ្រាន់តែមានអារម្មណ៍ថាបន្ទាប់ពីធ្វើអ្នកកាសែត4ឆ្នាំនៅតែធ្វើកំហុសដោយអ្នកកាសែតថ្មីបានតែនិយាយដដែលថាឯករាជ្យភាពនិពន្ធនិយោខ្ញុំក៏អត់កតមនិងល្ងីល្ងើនណាបើពូកែដូចជាបងមែនអញ្ចឹងមិនមែនចៃនោះទេអាចជួលអ្នកចំណេញគ្រប់10មានលុយជួលដែរទេណាធ្វើបែបនេះគឺល្អឲ្យតួជំនួសចូលវិញអាប៉ៅធំចូលមកដឹងហើយសាលំបាកហើយ
លោកទួជំនួយទៅមុខបន្តិចទៀតបានទៀតគឺពេញហើយតែខ្លួនឯងត្រៀមកាមេរ៉ាថត 3 2 1 action ចាប់ឡើងឆាប់ឡើងឆាប់ឡើងចាំមិនឲ្យបងម៉ែន មិនបាច់ថតច្រើនពេកទេសំខាន់លំដាប់លំដោយព្រឹត្តិការណ៍ជំវិញកន្លែងថតមានមនុស្សឈរមើលច្បាស់ជាមានអ្នកថតវាបាន អ្នកណាឲ្យថ្លៃអ្នកនឹងឈ្នះតែពួកយើងគ្មានលុយនោះទេ អញ្ចឹងត្រូវប៉ុណ្ណឹងហ្វិនម្នាក់ក៏មានតម្លៃដែរបានព័ត៌មានផ្ដាច់មុខឬអត់អាស្រ័យលើពួកគេ បងហត់ដ្រូនមួយទេថតយកទិដ្ឋភាព360ដឺក្រេនៃទីតាំងបញ្ជូនវីដេអូទៅអ្នកជំនាញសួរមូលហេតុសួរប៉ូលីសពីចំនួនអ្នករបួសខ្ញុំចង់ដឹងគោលដៅស៊ើបអង្កេតរបស់ពួកគេនៅមានទៀតតាមអ្នករបួសតាមមន្ទីរពេទ្យរបួសអ្វីធ្ងន់ប៉ុណ្ណាប៉ះពាល់អ្វីខ្លះខ្ញុំចង់ដឹងទាំងអស់ ខ្ញុំចង់និយាយមកពី SNK សុំទោសមិនទទួលការសម្ភាសន៍ទេគេមានរបួសត្រូវការទៅមន្ទីរពេទ្យ តើលោកមានទួនាទីអ្វីដែរទៅ អរគុណអត់ទោសតែយើង លោកខ្ញុំជាអ្នកកសែតមកពីខាង SNK ដាក់ឆ្លើយទៀតថាមានរឿងអីសូមនិយាយមួយម៉ាត់ពីរម៉ាត់ណា លោកប្រាប់បានទេថាមានរឿងអី ដល់នេះ នៅត្រង់ចំណុចនេះខ្ញុំនេះក៏មិនដឹង នៅនាទី46ក្នុងម៉ោងនេះជើងទទួលបានដំណឹងហេតុការណ៍ទើបតែកើតមានតែថៃណាក្រុមការងារ មានចេតនាបិទបាំង ច្បាស់ជាមានរឿងអីលាក់បាំងហើយ ទៅខាង បន្តទៀតស្រាវជ្រាវក្រុមការងារក្រោយឆាកទាំងអស់ម្នាក់ក៏មិនអាចបាន ពួកគេពាក់ព័ន្ធអីដែរ ពួកគេច្បាស់ជាត្រូវបំបត្តិមាត់មិនជឿថាគ្មាននរណាសោះ គួរថតដែរទេ គ្រាន់តែជាការសម្ដែងមិនថតទេ ពួកគេចង់សង្ងំក្នុងស្នុកដោះសារថានិយាយមិនបានខ្ញុំមានវិធីមិនឲ្យពួកគេលូនចូលស្នុកវិញ អរគុណដល់មិត្តអ្នកសារព័ត៌មានចំពោះការយកចិត្តទុកដាក់ គួរយកទៀត មិនបាញ់ខាង PR ពួកគេច្បាស់ជាផ្ញើវីដេអូផ្លូវការនិងសេចក្តីថ្លែងការណ៍មកឲ្យពួកយើង ចាត់ទុកថាខ្ញុំសំណាងធំណាស់ក្នុងគ្រោះនេះខ្ញុំគ្រាន់តែមានរបួសសើស្បែកតែប៉ុណ្ណោះហើយខ្ញុំជឿថាក្រុមហ៊ុននឹងធ្វើការរៀបចំឲ្យបានល្អបំផុត ប្រុស3និងស្ត្រី2រងរបួសអ្នកថតម្នាក់ឈ្មោះអាប៉ៅធំរបួសធ្ងន់ជាងគេប៉ះពាល់ដល់សរសៃប្រសាទឆ្អឹងខ្នងដែលអាចពិការបន្ថែមទៀតត្រូវរងចាំគេដឹងខ្លួនសិនគេមិនទាន់ផុតគ្រោះថ្នាក់នៅឡើយនោះទេ ល្អបានប្រវត្តិគេហើយបន្តតាមដានស្ថានភាពគេទៀតពេលគេដឹងខ្លួនត្រូវតែយើងសម្ភាសមុនគេយើងគួរដាក់ចំណងជើងបែបណា កំហុសមនុស្សនាំឲ្យមានគ្រោះថ្នាក់ការងារខាងថតកុនទំនាក់កំហុសឲ្យក្រុមហ៊ុនវិស្វកម្មខ្ញុំរកឃើញថាឧបករណ៍ម៉ាស៊ីនលើកបានមកការបន្តទៅឲ្យក្រុមហ៊ុនអ៊ូយ៉ាងខ្ញុំទេទៅហើយពួកគេថាមិនដឹងនឹងបានបាត់ទូរស័ព្ទចោលទៀត មិនថាក្រុមហ៊ុនភាពយន្តក្រុមហ៊ុនវិស្វកម្មពួកគេកំពុងការពារខ្លួនរុញកំហុសដាក់គ្នាទៅមកយើងត្រូវចាប់ឲ្យជាប់នៅកណ្ដាលទីវាយឲ្យចំគោលដៅកុំឲ្យគេគេចវេះបាន ខ្ញុំជឿថាយើងអាចគ្រប់គ្រងបាល់បាន ងាកមកយកព័ត៌មានកីឡាហើយ លោកចាំងវាំងមានយោបល់អីមែនទេ គ្រប់គ្នាមិនគិតការធំតទៅសោះសម័យនេះម្នាក់មានទូរស័ព្ទដៃគ្រប់ដៃអ្នកនៅកន្លែងកើតហេតុគឺបានថតអញ្ចឹង SNK គ្មានព័ត៌មានផ្ដាច់មុខទេ មានតាអ្នករកឃើញការពិតមុនគេអ្នកនោះមាន តែការស៊ើបរបស់នាងអាចចំណាយពេល1ឆ្នាំឬក៏2ឆ្នាំទោះជាស៊ើបដឹងក៏អាជ្ញាធរមិនទទួលស្គាល់អញ្ចឹងនឹងខ្លាចជាអត់ប្រយោជន៍ហើយបន្ទាប់មកក្រុមហ៊ុនទាំងនោះនឹងអាចប្តឹងយើងត្រូវជំពាក់វគ្គមុននឹងតុលាការ ទុកចិត្តចុះពួកយើងមានបទពិសោធន៍ច្រើននឹងដោះស្រាយដោយប្រុងប្រយ័ត្ន ចុះទស្សនិកជននឹងពេញចិត្តទេទីនេះមិនមែនជាបន្ទប់សវនាការផ្នែកពួកគេគឺជាផោះតាំងបើចាប់នៅខាងខុសអញ្ចឹងគឺវាគ្រោះថ្នាក់ហើយម្យ៉ាងមិនមែនតួឯកស្រីរងរបួសមិនអញ្ចឹងអាចលាយឡំព័ត៌មានកំសាន្តនិងរឿងរ៉ាវសង្គមបំផង់ព័ត៌មានស្នេហាលួចលាក់ចំណុចដែលសំខាន់គឺពេលនេះមិនទាន់រកបានព័ត៌មានដែលល្អជាងនឹងទេបាទដូច្នេះទស្សនិកជនធុញស្លាប់ហើយ ឥឡូវក្នុងអនឡាញឆ្លុះគ្នាអ្នកណាខុសអ្នកណាត្រូវល្បីពេញទីក្រុង អញ្ចឹងផ្ញើសារទៅសួរពួកគេទៅនរណាធ្លាប់ធ្វើការនៅលើឧបករណ៍នោះនរណាមានជំនាញនោះហើយមនុស្សពេញទីក្រុងគឺកំពុងតែចាប់អារម្មណ៍ខ្ញុំគិតថានេះគ្រាន់តែជាអារម្មណ៍មួយពេលមួយរយៈទៀតច្បាស់ជាត្រូវភ្លេចបាត់ទៅហើយ បានន័យថាលោកចាំងវាំងមានមតិយោបល់មិនបាច់ហាំនេះហាំនោះទេនិយាយត្រង់មក គ្រាន់តែនិយាយតាមត្រង់ថា
ឥឡូវនេះក្រុមហ៊ុនថតកុនរៀបចំឲ្យនាងរួចទៅហើយនាងអាចសម្ភាសជំនួយការកាន់កាមេរ៉ាបាន ពួកយើងចង់សម្ភារគេនៅកន្លែងកើតហេតុតែត្រូវគេយកទៅពេទ្យច្បាស់ណាស់មានអ្វីចង់លាក់បាំងដល់ពេលនេះទើបគេយល់ព្រមនិយាយបញ្ជាក់ថារៀបចំខ្លួនរួចហើយសួរមានន័យអី នាងបកាយវោហានណាច្បាស់ជ័យសួរគេបានណាឆាងត្រូវបានរៀបចំរួចទៅហើយចង់ឡើងសម្ដែងឬក៏មិនចង់នោះនាងសម្ដែងខ្លួនឯងទៅម៉ាកូឯណាភេសជ្ជៈខ្ញុំ នៅក្នុង office លោក ក្រុមហ៊ុនយកចិត្តទុកដាក់នឹងការសម្ភាសនេះណាក្រុមការងារយើងនឹងផ្ដល់ជាជំនួយពេញទីស្ទាត់ពេលបានស្រួលខ្លួនហើយគេក៏ចង់និយាយការពិតកាន់តែឆាប់ដូចគ្នាដែរ ដោយសារបារម្ភពីរបួសគេដូច្នេះពួកយើងបានសួរដុកទ័រគាត់ថារបួសតិចតួចមិនបាច់ឲ្យគេងពេទ្យក៏បានហេតុអីតម្រូវឲ្យគេងពេទ្យសម្រាប់ការសម្ភាសនេះរបួសតិចតួចឬធ្ងន់ធ្ងរពួកយើងសិតតែយកចិត្តទុកដាក់ខ្ពស់ពិនិត្យម៉ត់ចត់ដើម្បីឲ្យបានធូរចិន អូខេ របួសឯងតាមបន្តិចក៏ត្រូវគេងពេទ្យដែរមើលទៅក្រុមហ៊ុនខ្វល់ពីលោកណា កាមេរ៉ាថតបានហើយណា បានត្រៀម5 4 ជាលើកទី1របស់លោកមែនទេដែលជិះលើតម្រូលលើកមនុស្ស មិនក៏នាងដឹង លោកជាអ្នកបង្ហោះវាឲ្យខ្លួនឯងលើកទី1ឡើងទីខ្ពស់ធ្វើឲ្យជើងញ័រមិនឈុំ បើមិនស្រួលត្រង់ណានិយាយមកចាស់ពួកយើងអាចឈប់គ្រប់ពេល ម៉ែណៃនេះគឺជាលើកទី1ដែលពួកយើងទទួលបានការណែនាំមុននឹងឡើងទៅ ឧទាហរណ៍ជាអ្វីទៅ យើងអាចផ្ញើឯកសារមេរៀនស្ដីពីសុវត្ថិភាពការងារឲ្យនាងបាន សួរពីស្ថានភាពនៅថ្ងៃនោះតាមបានទេ ខ្ញុំជាកូនចៅបងប៉ៅធំដែលជាអ្នកកាន់កាមេរ៉ាគាត់បានប្រាប់ថាយើងត្រូវឡើងទៅទម្រនោះដើម្បីថតទស្សនវិជ្ជានៅខាងលើពួកគេថាការត្រួតពិនិត្យគឺសុវត្ថិភាពត្រូវបានធ្វើរួចរាល់អស់ហើយដងសន្ទូចត្រូវពិនិត្យរួចរាល់ហើយឃើញថាដំណើរការល្អដូច្នេះខ្ញុំក៏ពាក់ឧបករណ៍សុវត្ថិភាពភ្ជាប់ជាមួយនឹងខ្សែហើយក៏ឡើងទៅប៉ុន្តែខ្ញុំក៏នាំទុកដាក់ខ្លួនខ្ញុំលុបលុនពេកខ្ញុំប្រាប់ក្រុមការងារឲ្យយកជើងកាមេរ៉ានិងសម្ភារៈឡើងទៅធ្វើឲ្យដងសន្ទូចទ្រទម្ងន់មានបញ្ហាទាំងអស់នេះគឺដោយសារតែខ្ញុំម្នាក់គត់ខ្ញុំមានវិបដិសារីណាស់ អញ្ចឹងហេតុការណ៍ទាំងអស់បង្កឡើងដោយសារលោកតែម្នាក់គ្មានអ្នកផ្សេងទទួលខុសត្រូវទេមែនទេ មែនហើយគឺខ្ញុំនឹងមិនកិច្ចតាទេខ្ញុំនឹងទទួលខុសត្រូវរាល់បញ្ហាទាំងអស់ អូខេអៃវ៉ាន់ចូលជំនួសខ្ញុំបន្តិចសុំទោសសុំទៅបន្ទប់ទឹកបន្តិច សូមទោសបងប៉ៅធំ បើគាត់មិនអាចក្រោកវិញបានតើពាក្យសុំទោសជាពាក្យចុងក្រោយដែលលោកចង់ឲ្យគាត់លឺឯងតើអាចជួយអ្វីបាន សូមទោសខ្ញុំអត់ចង់សម្ភាសអ្វីទេ មិនចង់សម្ភាសឬមិនហ៊ានខ្ញុំដឹងថាពួកគេប្រាប់លោកមិនឲ្យនិយាយប្រាប់លោកកុំឲ្យពាក់ព័ន្ធតែថ្ងៃនោះលោកក៏នៅដែរលោកដឹងច្បាស់ថាអ្នកណាធ្វើឲ្យគាត់ធ្លាក់ក្នុងសភាពនេះលោកអាចនៅដាស់បានលោកអាចនៅគិតអនាគតខ្លួនឯងចុះមិត្តលោកវិញនោះទោះជាសំណាងដឹងខ្លួនវិញក៏មិនដឹងដាស់បានឬអត់ដែរកុំថាឡាយអនាគតសូម្បីផ្លូវដើរគាត់គ្មានផង តាមត្រូវមិនមែនគាត់ទេនៅលើនោះគួរតែជាខ្ញុំ
អេ Gary ជួយថតប្លង់ពីក្រោយលើឲ្យខ្ញុំបន្តិចមកដំឡើងដងស្ទួយទៅបន្តិចទៅដោះអ្នកដឹកនាំថ្ងៃនេះខ្ញុំដូចជាមិនសូវស្រួលខ្លួនទេបើអញ្ចឹងអាប៉ៅធំទៅថតទៅខ្ញុំដាច់យប់2ថ្ងៃជាប់គ្នាខ្ញុំឡើងទៅមិនបានទើបបងប៉ៅធំអាណិតខ្ញុំក៏ធ្វើជំនួសខ្ញុំទៅមិនអញ្ចឹងទេអ្នកដេកពេទ្យគឺជាខ្ញុំ បើសិនជាលោកចង់ជួយគាត់ត្រូវប្រយុទ្ធដើម្បីភាពយុត្តិធម៌និងសំណងដែលគាត់សមបាននាំខ្លួនអ្នកដែលគួរទទួលខុសត្រូវរឿងនេះ ថ្ងៃនោះក្រោយជើងតម្រលើកឡើងទៅខ្ពស់បងប៉ៅធំប្រាប់ថាគាត់បានឮសំឡេងចម្លាស់ពួកយើងប្រាប់ដែរតែគ្មានអ្នកខ្វល់ អញ្ចឹងក្រុមហ៊ុនថតកុនមិនធ្វើអីទេអេ នៅកន្លែងថតកុនគ្រប់គ្នារត់ទៅរត់មកម្នាក់ធ្វើនេះនោះម្នាក់រុញកាមេរ៉ាម្នាក់ស្រែក action គ្រប់គ្នាគិតតែពីរឿងថតអ្នកគ្រប់គ្រងថែមទាំងនិយាយថាអ្នកអាប៉ៅធំចាស់ហើយស្ដាប់មិនឮមែនទេកុំខាត់ពិភពលោកឲ្យវិល ពេលវេលាពួកគេជាមាសប្រាក់តែជីវិតមនុស្សសំខាន់ជាងខ្ញុំឃើញកញ្ចប់ថវិកាក្រុមហ៊ុនថតកុនហើយពួកគេពិតជាបានបែងចែកថវិកាទុកសម្រាប់ក្រុមសង្គ្រោះបន្ទាន់មែនតែឯកសារនៅក្នុងហេតុការណ៍ហេតុអីមានតែលោកនិងមិត្តរួមការងារប្រមាណអ្នករត់ទៅសង្គ្រោះ ក្នុងបញ្ជីស្នាមសរសេរហើយតែលុយទាំងអស់នោះទៅដល់ណាបុគ្គលិកក្រៅម៉ោងដូចជាពួកយើងធ្វើមិនដឹងទៅផ្នែកផលិតកម្មជាក្រុមដែលសាហាវបំផុតនៅក្នុងការថតកុនជនតូចតាចដូចជាពួកយើងអាចធ្វើអីបានទៅ តើលោកហ៊ានឈានជើងចូលក្នុងការសម្ភាសទេ មិនបាច់សួរទេបងម៉ែនចម្លើយខ្ញុំដដែលគឺគ្មានចម្លើយ ខាងក្រៅមានពាក្យវែកញែកច្រើនពួកគេកំពុងមើលថាតម្រូវលើកមនុស្សធ្វើតាមច្បាប់សុវត្ថិភាពទេតែមានការធ្វើប្រហែសការរាយការណ៍មិនពិតទេ ខ្ញុំគ្រាន់តែជាអ្នកគ្រប់គ្រងគម្រោងធំមិនថិតលើខ្ញុំទេរឿងមួយដែលខ្ញុំអាចប្រាប់បានទម្រនោះគឺអនុលោមតាមស្តង់ដារត្រឹមត្រូវឆ្លងកាត់ការពិនិត្យសុវត្ថិភាពមានវិញ្ញាបនបត្របញ្ជាក់ត្រឹមត្រូវ អញ្ចឹងបង្ហាញវិញ្ញាបនបត្រខ្ញុំនឹងជឿ ឯកសារត្រូវប៉ូលីសយកទៅស៊ើបអង្កេតអស់ហើយទីនេះគ្មាននោះទេ ច្បាស់ជាមានច្បាប់ចម្លងជាអ្នកគ្រប់គ្រងលោកច្បាស់ជាមានសិទ្ធិបើពួកគេរកឃើញចន្លោះប្រហោងក្នុងឯកសារត្រួតពិនិត្យសុវត្ថិភាពលោកនឹងត្រូវចាត់ប្រកាន់ពីបទសំគំនិតបោកប្រាស់ច្បាស់ថាក្រុមហ៊ុននឹងការពារលោកទេ គ្រាន់តែបើសិនដល់ពេលនោះខ្ញុំឈប់ហើយ មិនមែនខ្ញុំគំរាមទេខ្ញុំកំពុងជួយលោកបើលោកត្រូវចោទខ្ញុំជាអ្នកទី1ឈរនៅខាងលោកតែក្នុងលក្ខខណ្ឌមួយឲ្យខ្ញុំមើលរបាយការណ៍ កុំឲ្យដឹងថាខ្ញុំជាអ្នកឲ្យនាងទាំងនេះជាឯកសារផ្ទៃក្នុង ស្គាល់គ្នាយូរហើយទុកចិត្តចុះ ខាងនេះអាស៊ីបំពាក់ម៉ៃឲ្យគាត់ ណែនាងក៏ភ្លេចបិទមុខខ្ញុំបើឲ្យគេដឹងថាខ្ញុំអ្នកនិយាយខ្ញុំស្លាប់មិនខាន ទុកចិត្តចុះអ្នកដឹកនាំសូមមើលអេហ្វេកបិទមុខបន្តិច សាកមើលទៅ សាកសំឡេងសាកសំឡេងសំឡេងអូខេ អូខេគ្មានបញ្ហាទេអេប៉ាធំប្រាប់លោកថាបានឮសំឡេងរំខានពីជើងតម្រុំមនុស្សតាមែនទេ ពេលនោះពួកយើងកំពុងបដូរទីតាំងកាមេរ៉ាហើយបងប៉ៅធំសួរខ្ញុំថាតើដងកាមេរ៉ាថាតើវាជារឿងធម្មតាមែនទេដែលជើងតម្រុំមនុស្សមានសំឡេងអីបែបហ្នឹង គាត់មានបទពិសោធន៍ថតកុនច្រើនឆ្នាំហើយហេតុអីគាត់មិនដឹង អ្នកកាន់កាមេរ៉ាមានចំណុចខ្លាំងលើរឿងមួយចំនួនហើយខ្លះទៀតក៏មិនសូវជំនាញអាចថាមកពីបងប៉ៅធំមិនសូវជំនាញផ្នែកនោះក៏ថាបានដែរ ដូច្នេះអ្នកដែលគ្មានជំនាញផ្នែកម៉ាស៊ីនត្រូវចាត់ឲ្យទៅធ្វើការផ្នែកម៉ាស៊ីនណា ថាអញ្ចឹងក៏បាន បន្ទាប់ពីនោះលោកបានធ្វើអីខ្លះ ពេលនោះខ្ញុំកំពុងតែរវល់ដកដៃមិនរួចខ្ញុំក៏រាយការណ៍បន្តតាមឋានានុក្រមសូមឲ្យពួកគេពិនិត្យ តាមដែលលោកដឹងតើមានអ្នកណាបញ្ជូនអ្នកជំនាញទៅត្រួតពិនិត្យដែរទេ ពួកគេប្រាប់ខ្ញុំថានឹងត្រួតពិនិត្យរួច
តែការពិតយ៉ាងណានោះខ្ញុំក៏មិនបានដឹងដែរ ពួកយើងសូមសម្រាប់បន្តែងយើងនឹងត្រឡប់មកវិញជាមួយព័ត៌មានលម្អិតនិងសំណួរពីហេតុការណ៍អូខេខាន់សម្រាប់បន្តិចទៅញ៉ាំទឹកសិនទៅត្រូវការទៅបន្ទប់ទឹកដែរទេ មិនអីទេខ្ញុំគ្រាន់តែភ័យប៉ុណ្ណោះ មិនបាច់ភ័យទេពួកយើងរក្សាព័ត៌មានសម្ភារយ៉ាងសម្ងាត់បំផុតគ្មានអ្នកណាចំណាំលោកទេ ស្រីចង្រៃនាងដាក់អន្ទាក់ខ្ញុំហ៎ចាប់ហើយជាយិនមុខនឹងឈ្មោះរបស់គេល្បីពេញអ៊ីនធឺណិតហើយទាំងក្រុមផលិតកម្មក្រុមដឹកនាំថតខ្ញុំមិនខ្វល់ថាទើបប្រើវិធីស្អីទេបង្ហោះនៅក្នុងអ៊ីនធឺណិតប្រាប់គ្រប់គ្នាអ្នកដែលពាក់ព័ន្ធមិនថៃចំណាទេនៅជារួមចាប់ពីពីនេះទៅខ្ញុំមិនចង់ឃើញគេរីម្នាក់នោះនៅកន្លែងថតមួយណាទាំងអស់ដែលឈ្មោះគេចូលក្នុងអាជីខ្មៅឲ្យគេស្គាល់រសជាតិដែលមិនចេះបិទមាត់មិនឆាប់ធ្វើការទៅសុទ្ធតែពួកល្ងងថកែដោះស្រាយបានហើយខ្ញុំប្រាប់គ្រប់គ្នាហើយគ្មានអ្នកណាហៅគេមកធ្វើការទៀតនោះទេវិស័យថតកុនតូចចង្អៀតក្រុមការងារភាគច្រើនគឺសុទ្ធតែជា freelancer គេហ៊ានចូលទូរទស្សន៍បើកឆ្នាំបាយខ្លួនឯងគេចប់ហើយ អ្នកណាក៏អាចកាន់កាមេរ៉ាបានរឿងដែលសំខាន់គឺចេះចុះសម្រុងនឹងគេឯងកូននេះយើងចាយលុយថតច្រើនណាស់ចំណូលនឹងពានរង្វាន់ជារឿងទី2ដែលសំខាន់គឺមុខមាត់របស់យើងបើមានអ្នកណាធ្វើឲ្យយើងបាក់មុខដោយសាររឿងនេះកុំសង្ឃឹមថារស់ស្រួល ថ្ងៃនេះមិនទៅកម្មវិធីរំលែកទេមិនចង់ឲ្យអ្នកកាសែតសួរដេញដោលនៅមានទីនលុបជើងហោះហើរទៅមីឡានស្អែកនេះ Fashion Week មានរាល់ឆ្នាំទីសូមដោះស្រាយបញ្ហាពេលនេះសិន ចាស់អ្នកស្រីហ្វាង អានឲ្យស្ដាប់បន្តិច បាទការរំលោភលើសិទ្ធិឯកជន SNK គឺមិនអាចប្រកែកពីកំហុសបានឡើយអ្នកផ្ដល់បទសភារិះគន់ SNK ការផ្សាយបន្តផ្ទាល់ត្រូវកាត់ផ្ដាច់ទាំងអស់ ត្រូវស្ដីបន្ទោសល្អហើយនឹងមានអ្នកមើលកាន់តែច្រើនទៀតអត្រានៃអ្នកមើលសារឡើងវិញកើនដល់ 38% ចុះតម្លៃភាគហ៊ុនធ្លាក់ចុះនោះក្នុងវិស័យសារព័ត៌មានគេឈ្មោះនឹងភាពស្មោះត្រង់ក្នុងវិជ្ជាជីវៈសំខាន់បំផុតថ្ងៃនេះល្មើសគ្រប់ច្បាប់ចំនួនអ្នកមើលមានន័យទីចុះបើតាមសាលាយកសារព័ត៌មានពួកយើងទៅធ្វើជាឧទាហរណ៍ក្នុងម៉ោងសិលធម៌វិញនោះធ្វើយ៉ាងម៉េចទៅ ប្រវត្តិសាស្ត្រសរសេរដោយអ្នកឈ្នះខ្ញុំមានទំនុកចិត្តលើ SNK គឺឲ្យទៅចេះរៀបចំខ្លួនឲ្យបានត្រឹមត្រូវឡើងវិញផ្សាយព័ត៌មានមានគុណភាពប្រវត្តិសាស្ត្រល្អអាចលុបអតីតកាលអាក្រក់ ចុះនេះវិញពហិការមិនគ្រប់គ្រង SNK ថែមទាំងកាត់តរូបភាពដាក់ចំណងជើងអាក្រក់ដោយពួកយើងជាបីសាងថ្ងៃនេះមិត្តអ្នកជំនួយម្នាក់ខលមកខ្ញុំលុបចោលការផ្សាយពាណិជ្ជកម្មពួកគេ ការពហិការឬក៏ផ្សព្វផ្សាយឲ្យ free វាអាស្រ័យទៅលើការធ្វើទីផ្សារពេលអ្នកដាក់ផ្សាយពាណិជ្ជកម្មចាប់ផ្ដើមមានការចាប់អារម្មណ៍កំដកខ្លួនទុកឲ្យខ្ញុំចាត់ការ នឹងជាការធ្វើទីផ្សាររបស់លោកឯងបើបងម៉ែននឹងហៀវៃនៅគឺគ្មានរឿងនេះទេល្អចាងវាងទាំងជំនួយការនៅទីនេះហើយរកឃើញជនបង្កហើយនៅតាមរូបភាពធៀបនឹងទីតាំងបុគ្គលអ្នកថតមើលទៅមិនគួរថាពិបាករកទេប៉ុន្តែខ្ញុំស្នើសុំកុំឲ្យជីកកកាយទៀត ហេតុអី ធៀបនឹងកន្លែងផ្សេង SNK កម្រមានកំហុសអញ្ចឹងណាឲ្យអ្នកខុសរួចខ្លួនប្រសើរជាងចាប់មនុស្សខុសដើម្បីចាប់រនុកក្នុងយើងត្រូវស៊ើបបុគ្គលស្មោះត្រង់5ឬ6នាក់នេះអាចឲ្យពួកគេមិនសប្បាយចិត្តគឺខ្ញុំនាំគេមកសម្ភាសគឺខ្ញុំរក្សាការសម្ងាត់មិនទាន់បានល្អគ្រប់គ្រាន់ខ្ញុំធ្វើឲ្យ SNK បាក់មុខខ្ញុំទទួលខុសត្រូវកំហុសនេះ ខ្ញុំចង់មានន័យថានេះធ្វើយ៉ាងម៉េច
អ្នកស្រីហ្វាងខ្ញុំនឹងដោះស្រាយក្នុងពេល24ម៉ោងបើសិនជាខ្ញុំធ្វើមិនបានខ្ញុំនឹងដកខ្លួន នាងនិយាយលឺបែបនេះខ្ញុំនឹងតែត្រីវាងមិនអាចធ្វើជាបន្លឺនោះទេ ទីមួយការដោះស្រាយវិបត្តិមិនមែនប្រាវោហាភូតផលឬកិច្ចវេះគឺការហ៊ានទទួលកំហុសការពារការសម្ងាត់របស់អ្នកសម្ភារមិនបានល្អនឹងបង្កឲ្យប៉ះពាល់កេរ្តិ៍ឈ្មោះនិងជីវិតគាត់នាងខ្ញុំចាំងជាយានជំនួយការចាងវាងនិងទទួលខុសត្រូវទាំងស្រុងនាងខ្ញុំសោកស្ដាយជាខ្លាំងយើងកំពុងរស់ក្នុងសម័យក្រោយការពិនធ្វើឲ្យការពិនិត្យមើលអ្វីពិតនិងមិនពិតកាន់តែសំខាន់សិទ្ធិឯកជននិងសិទ្ធិដឹងព័ត៌មានធម្មតាតែងមានទំនាស់ប្រព័ន្ធផ្សព្វផ្សាយមានកាតព្វកិច្ចរក្សាតុល្យភាពចំណុចទាំងពីរដើម្បីការពារសិទ្ធិសាធារណជននិងជនដែលផ្ដល់បទសម្ភាសន៍យើងខ្ញុំនឹងខំកែកំហុសឆ្គងនេះនិងសូមអភ័យទោសចេញពីដួងចិត្តសង្ឃឹមថាគ្រប់គ្នានឹងបន្តគាំទ្រ SNK ស្ដាប់ទៅត្រឹមត្រូវតែសាមញ្ញពេកសុំទោសតែបង្កប់សម្ដីផ្លែផ្កាកាត់គូមកចាត់តាក់តែងបានល្អក្រាន់បើ ធ្វើឲ្យបែកធ្លាយអត្តសញ្ញាណអ្នកផ្ដល់បទសម្ភាសន៍សំជាកំហុសក្មេងថ្មីថ្មោងមិនដូចជ័យយានទេ ត្រឹមមូលដ្ឋានគ្រឹះរក្សាការសម្ងាត់ធ្វើមិនបានផងមិនមែនខ្វះចន្លោះទេគឺជារឿងខុសប្រក្រតីតែម្ដងមិនថាជាកំហុសចាងជាយានឬអត់រឿងមួយដែលខ្ញុំច្បាស់ក្នុងចិត្តប្រព័ន្ធគ្រប់គ្រងកំពុងច្បោកច្បាល់បុគ្គលិកកំពុងចាក់គ្នាឯងសង្គ្រាម Office អាចធ្ងន់ជាងសម័យពួកយើងទៀត សំណាង Open Platform គ្មានរឿងអញ្ចឹង ខ្ញុំគ្រាន់តែអាណិតអ្នកផ្ដល់បទសម្ភាសន៍ពួកគេប្រមូលចិត្តក្លាហានបន្ថយនឹងបាត់បង់ការងារនិយាយការពិនពួកខាងក្រៅមិនត្រឹមតែមិនដឹងគុណថែមទាំងប្រមាថថាជាអ្នកចាក់រងអាសូរណាស់ បញ្ជាក់ថាមានអ្នកនៅពីក្រោយបង្វែងដានព័ត៌មាន ឥឡូវនេះកំពុងបង្កជាឥទ្ធិពលនៃភាពភ័យខ្លាចក្រុមការងារគ្រប់គ្នាច្បាស់ជាបិទមាត់ចិត្តឈឹងគ្មានអ្នកណាហ៊ានចេញមុខទេ ឥឡូវឲ្យទៅលើថាសុំសម្ភាសន៍ចុចបិទទូរស័ព្ទភ្លាម ទោះចង់និយាយក៏មិនហ៊ានខ្លាចបោកឆ្នាំងបាយ មានឬគ្មានអ្នកហ៊ានចេញមុខក៏ពួកយើងនៅតែតាមដានរឿងនេះដែរតារាក៏មនុស្សបុគ្គលិកក៏មនុស្សហេតុអីតារារឿងតិចតួចចុះផ្សាយដោយរឿងធំអ្នកកាន់កាមេរ៉ារបួសក្បែរស្លាប់បែរជាស្ងាត់ឈឹងត្រូវឲ្យសាធារណជនដឹងថានេះមិនមែនជាគ្រោះថ្នាក់ចៃដន្យទេតែជាទម្លាប់អាក្រក់ចាក់ឬនៅក្នុងវិស័យនេះជាយូរជារចនាសម្ព័ន្ធដែលខ្វះភាពស្មើគ្នារវាងថៅកែហើយនិងបុគ្គលិកស៊ីប្រាក់ខែប៉ះពាល់ដល់ផលប្រយោជន៍សង្គមធំធេង អញ្ចឹងទៅក្រុមអ្នកកាន់កាមេរ៉ាមិនធំទេខ្ញុំក៏ធ្លាប់ដើរជាមួយនឹងគេរីពីមុនដែរខ្ញុំសាកល្បងតាក់ទងគេ សាក់គ្រប់វិធីប្រធានបទនេះពិបាកដោះស្រាយណាស់វិស័យថតកុននឹងទូរទស្សន៍សម្បូរបកពួកនិយមយកខ្សែរយៈជាងទម្លាប់ពីនៃមានរឿងជាច្រើនចាក់ឬយ៉ាងជ្រៅរាល់ចំណុចចាប់ផ្ដើមមិនមែនងាយទេខំប្រឹងឡើងបើវាងាយស្រួលមិនមែន Open Platform មិនទៅរវល់ទេត្រូវអត់ត្រូវ Feel the earth on the hill. I couldn't make it clear. I'm so confused. I found a mirror somewhere in my heart. Beautiful, it's beautiful deep inside